មេភូមិនិងអង្គការភិរមរួមគណិតគ្នាលួចបាយប្លង់យកទៅលក់ឲ្យចំទាវ20ម៉ឺនដុល្លារពាក់កដាលដីមេទឹកហ្នឹងអង្គការទេភិរមធ្វើមួយមេភូមិយើងគណៈឃុំហ្នឹងខ្ញុំមកនេះមកដើម្បីក្មួយភិរុនហ្នឹងទិញដីខ្ញុំនៅជពាក់ខ្ញុំ1200គាត់ទាយាខ្ញុំតាំងពីមុនភ្ជុំរហូតមកទៅក្នុងពេលឥឡូវនេះខ្ញុំចេះតែចាំមើលគាត់អត់ឃើញសោះបាត់ឈឹងដឹងឲ្យទៅណាមកឲ្យណាទេខ្ញុំមិនសប្បាយចិត្តទាល់តែសោះចំពោះទង្វើរបស់គាត់ដែលគាត់លុបបលាយបាទលុបបលាយឈូសទនុបបំបិតផុសតាំងបញ្ហារឿងទីប្រុំហ្នឹងអត់ព្រមឲ្យលួយអស់សោះបាទមួយឆ្នាំកន្លះហើយវិវរហើយអង្គការទីប្រុំល្បីខាងរៀបដីចង់ស៊ីដីដាច់ពេលនេះអញ្ញាធរស្រុកពញាលឺនឹងកោះហៅឈ្មោះទីប្រុំនឹងបរតមកតតគ្នានៅថ្ងៃសុក្រនេះពេលរសៀលលោកផនសវណ្ណាអភិបាលស្រុកពញាលឺថ្លែងប្រាប់សារព័ត៌មាន TNM នៅថ្ងៃទី25ខែមករាឆ្នាំ2021នេះថាលោកនឹងកោះហៅលោកអុកញ៉ាទេភិរមនិងប្រជាពលរដ្ឋនៅភូមិពីមលងវែកស្រុកកំពង់លួងមកតតល់គ្នានៅសាលាស្រុកពញាលឺនៅសប្តាហ៍នេះបើសិនជារកឃើញថាអុកញ៉ាទេភិរមពិតជាបានទិញដីប្រជាពលរដ្ឋមិនប្រគល់លុយឲ្យគ្រប់ពិតមែននោះលោកចៅហ្វាយស្រុកនឹងប្រើកណ្ដាប់ដៃដៃឲ្យអុកញ៉ាទេភិរមប្រគល់ដីឲ្យប្រជាពលរដ្ឋវិញទោះបានឬឲ្យប្រាក់កក់យ៉ាងណាក្ដីអ្នករងគ្រោះឈ្មោះហងចន្ទាអាយុ54ឆ្នាំរស់នៅភូមិពីមលងវែកភូមិកំពង់លួងស្រុកពញាលឺខេត្តកណ្ដាលបានប្រាប់អង្គភាពសារព័ត៌មាន TNM យើងថានៅថ្ងៃទី25ខែមករាឆ្នាំ2020នេះអុកញ៉ាទេភិរមពិតជាបានទទួលស្គាល់ថានៅជំពាក់លុយប្រជាពលរដ្ឋនៅភូមិពីមលងវែកចំនួន30គ្រួសារពុតប្រកាសមានដោយលោកអុកញ៉ាបានចរចាជាមួយប្រជាពលរដ្ឋឲ្យលុយ10,000ដុល្លារតែពលរដ្ឋមិនព្រមពលគឺប្រជាពលរដ្ឋសុំគ្រប់ចំនួន50,000ដុល្លារបើមិនបានពួកគាត់សុំដីមកវិញជនរងគ្រោះអះអាងថាការចរចានេះធ្វើឡើងកាលពីថ្ងៃទី22ខែមករាឆ្នាំ2021កន្លងទៅដោយមានការចូលរួមពីលោកផនសវណ្ណាអភិបាលស្រុកពញាលឺផងដែរគួរបញ្ជាក់ផងដែរថាកាលពីចុងឆ្នាំ2018មានរឿងក្តីទិញដីកក់ហើយមិនគោរពកិច្ចសន្យាជាមួយប្រជាពលរដ្ឋនិងអ្នកសារព័ត៌មាននៅឃុំសម្បូរស្រុកបាត់ធាយខេត្តកំពង់ចាមក៏ធ្វើបែបនេះដែរផលបន់មិនជួយធ្វើឲ្យចាញ់ក្តីដោយអាម៉ាស់តាំងពីសាលាដំបូងខេត្តកំពង់ចាមរហូតដល់កំពូលធ្វើឲ្យប្រជាពលរដ្ឋអស់សង្ឃឹមនិងកងកម្លាំងមួយចំនួនខ្សែគប់ខុសនិងធ្វើរបាយការណ៍ពូតភោក៏ហក់ឋានៈដឹកនាំចាប់ដោយគ្មានដីកាដោយគ្មានពាក្យបណ្ដឹងដោយឡែកទេភិរមបានថ្លែងប្រាប់សារព័ត៌មានថាប្រជាពលរដ្ឋខ្លះខូចណាស់ដីរបស់ពួកគាត់តាំងពីឆ្នាំ2004មកទៀមទាឥឡូវនេះដោយសារលោកទិញពីគេដែរហើយគាត់ក៏ទទួលស្គាល់ថាពិតជាបានជំពាក់លុយប្រជាពលរដ្ឋខ្លះៗពិតប្រាកដមានដោយក្នុងម្នាក់ម្នាក់10,000ដុល្លារ2,000ដុល្លារទៅ4,000ដុល្លារដែរដោយសារជំងឺ COVID-19 តែលោកបន្តថារាល់ថ្ងៃនេះលោកមានបញ្ហាធំធំចំនួន2គឺទី1អាជ្ញាធរក៏គៀបសង្កត់គាត់ទី2ពលរដ្ឋបង្ខូចឈ្មោះគាត់តែប្រជាពលរដ្ឋប្រាប់ថាកុំតែជឿអុកញ៉ានឹងសុំស្ដាប់សំឡេងខ្ញុំមកនេះមកដើម្បីក្មួយភិរុននឹងទិញដីខ្ញុំនៅជពាក់ខ្ញុំ1200គាត់ទាយាខ្ញុំតាំងពីមុនភ្ជុំរហូតមកទៅក្នុងពេលឥឡូវនេះខ្ញុំចេះតែចាំមើលគាត់អត់ឃើញសោះបាត់ឈឹងដឹងឲ្យទៅឯណាមកឯណាទេបើអញ្ចឹងទេនឹងដីខ្ញុំនឹងគេគាត់មិនទាន់ឲ្យលុយខ្ញុំនឹងគាត់អត់មានមកប៉ះពាល់ដីខ្ញុំបានទេបើគាត់ឲ្យលុយខ្ញុំអស់នឹងខ្ញុំឲ្យគាត់កោកកាយបានបើថាគាត់មិនទាន់ឲ្យលុយខ្ញុំអស់ទេខ្ញុំអត់ឲ្យប៉ះពាល់ដីខ្ញុំទេបញ្ហារឿងទីប្រុំនឹងអត់ព្រមឲ្យលុយអស់សោះបាទមួយឆ្នាំកន្លះហើយលុយឲ្យសញ្ញាឲ្យដីរាប់ម៉ឺនឲ្យម្ដង2,000 5,000ធ្វើអត់កើតមកយកទៅធ្វើអីគួរអត់កើតទិញអីគួរទិញក៏អត់បានហើយដាក់ពាក្យប្តឹងឡើងដល់ស្រុកជួយដែរមិនមែនថាស្រុកនឹងមិនជួយទេជួយដោយថាអត់មានកម្លាំងចិត្តពួកខ្ញុំទៅអញ្ចឹងក៏ដោះស្រាយបាន2,000 3,000បាទហួយឥឡូវសញ្ញាថ្ងៃ18នឹងខែមុនឥឡូវថ្ងៃនេះ10ថ្ងៃនេះ20ទេ18 2ដងអត់តលិសុខកោះហៅអីសោះខ្ញុំមិនសប្បាយចិត្តទាល់តែសោះចំពោះទង្វើរបស់គាត់ដែលគាត់លុបបលាយបាទលុបបលាយឈូសទនុបបំបិតផុសតាំងហើយអត់មានដំណាភាពឲ្យប្រជាពលរដ្ឋបានដឹងដីទនុបរបស់ពួកខ្ញុំអាស្រ័យផលពួកខ្ញុំមេភូមិ
និងអង្គការភិរមរួមគំនិតគ្នាលួចបាយប្លង់យកទៅលក់ឲ្យជំទាវ20ម៉ឺនដុល្លារពាក់កណ្ដាលដីហើយពេលដែលពួកខ្ញុំទៅប្តឹងប្រធានភូមិប្រធានភូមិឆ្លើយថាអត់ដឹងដីនេះធ្លាក់មកពីខាងខេត្តនិងថ្នាក់លើគេឲ្យមកទេមិនមែនគាត់អ្នកដឹងទេចាអញ្ចឹងខ្ញុំសួរគាត់ថាតើខេត្តក្រសួងខាងណាដែលមកលួចដីប្រជាពលរដ្ឋលួចវាយប្លង់យកដីប្រជាពលរដ្ឋលក់នេះទាំងដែលប្រជាពលរដ្ឋកាន់កាប់តាំងពី179មក8182នេះដែលមិនដឹងផងចំនួន13គ្រួសារដឹងផងនេះហើយតើលួចវាយប្លង់ដាក់ជាដីអាស្រ័យផលលក់ពេលដែលពួកខ្ញុំទៅប្តឹងគាត់ក៏ឆ្លើយថាដឹងពេលដែលខ្ញុំឡើងដល់មេដល់ឃុំឃុំឋាននឹងដល់ស្រ័យលុយជាលុយកាក់ពលកម្មឲ្យពួកខ្ញុំសួរថាខ្ញុំចំណងចង់ចង់យកប្រមាណខ្ញុំថាខ្ញុំបកុលឲ្យទាំងអស់អាស្រ័យផលបើជ្រុលយកធ្វើប្លង់ហើយតែដោះជាកម្លាំងពលកម្មដែលពួកខ្ញុំរក្សា20ឆ្នាំជាង30ឆ្នាំនេះឲ្យពួកខ្ញុំខ្លះមកខ្ញុំសុំចំណងគាត់ 50,000 ដុល្លារគាត់ឲ្យខ្ញុំ 6,000 ហើយឲ្យ 2,000 កក់ថ្ងៃទី20ឲ្យ 4,000 ទៀតពេលដែលខ្ញុំតែប្តឹងឃុំឆ្លើយថាហែងទាគេក៏ច្រើនម៉េចហាដីនឹងដីរត់ហាហែងមកទានឹងដីរត់ចោះបើសិនជានេះហែងដឹងជាប់គុកអត់ដីរត់ហើយក៏ខ្ញុំសួរទៅគាត់វិញខ្ញុំថាមើលខ្ញុំសួរមេឯងថាដីរត់ចុះហេតុអីមិនក៏អុកញ៉ាភិរមនឹងដែងអឿនហើយនឹងអុកគួនណាចាន់សរ៉ាត់ណាជាមេភូមិអាណាធរដែនដីមិនក៏រួមកំណត់គ្នាជាមួយអុកញ៉ាភិរមវាយប្លង់លួចលក់ដីប្រជាពលរដ្ឋដាក់ជាដីអាស្រ័យផលតារដ្ឋយកធ្វើអីបើសិនជារដ្ឋត្រូវតម្រូវត្រូវការធ្វើសាលារៀនឬមន្ទីរពេទ្យមណ្ឌលសុខភាពកុមារនាងខ្ញុំទាំង13គ្រួសារនឹងប្រគល់ជូនរដ្ឋតាមដែលរដ្ឋដោះស្រាយជាលុយកាក់ឲ្យខ្ញុំប្រមាណខ្ញុំយកប៉ុណ្ណឹងតែអានេះមិនមែនរដ្ឋទេគឺអុកញ៉ាភិរមបុគ្គលចាយកទៅលក់ដាក់លុយកប៉ៅខ្លួនឯងអញ្ចឹងនាងខ្ញុំហងចន្ទថាសូមជម្រាបគោរពលោកជំទាវនិងសម្ដេចហ៊ុនសែនជាឪពុកទី2ផងខ្ញុំសូមឲ្យលោកឪពុកខ្ញុំជួយដោះស្រាយបញ្ហាខ្ញុំ